ម្លាប់ធ្វើឲ្យអ្នកខាត់លុយរាល់ថ្ងៃដោយមិនដឹងខ្លួនខំសន្សំយ៉ាងណាក៏មិនសល់ដែរអត្តបទផ្ទះស្នេហ៍ទទួលជោគការការពារអាយុជីវិតបែបសាមញ្ញនិងងាយស្រួលជាមួយគម្រោង Bright Line របស់ក្រុមហ៊ុន Daiichi Life ដែលផ្ដល់ការការពារលើមរណភាពឬពិការភាពទាំងស្រុងនិងអចិន្ត្រៃយ៍ជាមួយទំហំទឹកប្រាក់រហូតដល់1000ដុល្លារទៅដល់ណាក៏លឺតែគេរអ៊ូថាសន្សំលុយមិនដាល់សោះសោះបើបុគ្គលិកក្រុមហ៊ុនវិញច្រើនតែលន់មាត់ថាប្រាក់ខែមិនដាល់ចាយដល់ចុងខែទេបើសិនជាបានដឹងពីមូលហេតុហើយប្រកាសជាភ្លឺផ្លេចតែម្ដងព្រោះវាអាចមិនមែនមកពីសេដ្ឋកិច្ចអ្វីនោះទេប៉ុន្តែវាមកពីទម្លាប់របស់អ្នកទៅវិញបើអាចផ្លាស់ប្ដូរទម្លាប់ទាំង5ខាងក្រោមនេះបានធានាថានឹងជួយឲ្យអ្នកសន្សំលុយបាន 1% 1. ចាប់អីវ៉ាន់ដាក់កន្ត្រកមិនរើសមុខពេលដើរទិញទំនិញក្នុងផ្សារទំនើបដែលគ្មានគម្រោងច្បាស់លាស់អ្នកប្រកាសជាទិញបានតែរបស់មិនចាំបាច់ប៉ុណ្ណោះការធ្វើបញ្ជីទំនិញដែលចាំបាច់មុនពេលដើរផ្សារគឺជាទម្លាប់ល្អដែលគួរមានជាប់ខ្លួនវាជួយឲ្យអ្នកមិនខ្ជះខ្ជាយពេលវេលាត្រូវចេញពីផ្សារមួយចូលផ្សារមួយហើយមិនពិបាកខ្វាត់ចិត្តខ្លួនឯងរឿងរើសអីវ៉ាន់ពេលដើរផ្សារទៀតផង 2. មិនដើរផ្ទៀងផ្ទាត់ការចំណាយអ្នកគ្រាន់តែគិតថាទិញទំនិញហើយគិតលុយជាការស្រេចមិនដែលឆ្លៀតពេលផ្ទៀងវិក័យប័ត្រថាត្រូវឬអត់ឬមិនមើលតម្លៃទំនិញនីមួយៗទេត្រូវដឹងថាពេលខ្លះអ្នកគិតលុយឬម៉ាស៊ីនគិតលុយក៏អាចខុសបច្ចេកទេសបានដែរកាន់តែល្អទៅទៀតប្រសិនបើអ្នកឧស្សាហ៍ពិនិត្យវិក័យប័ត្ររបាយការណ៍ធនាគារឬកាតឥណទានជាដើមដើម្បីឲ្យដឹងថាលុយចាយទៅលើអ្វីខ្លះកុំឲ្យបាត់លុយដោយមិនដឹងមុខ 3. ចុះឈ្មោះ Subscribe សេវាផ្សេងៗដែលមិនចាំបាច់ការបង់ប្រាក់ដើម្បីចូលជាសមាជិកមើលរឿងស្ដាប់ភ្លេងលេងហ្គេមសុទ្ធតែត្រូវបង់រាល់ខែនេះជាកំហុសបន្តិចបន្តួចដែលធ្វើឲ្យអ្នកមិនអាចសន្សំលុយបានជាដុំកំភួនគួរទៅពិនិត្យឡើងវិញនៅកម្មវិធីបង់ប្រាក់ទាំងអស់ដែលអ្នកមានប្រសិនបើមិនត្រូវការទៀតទេត្រូវបោះបង់ការចុះឈ្មោះនោះចោលទៅ 4. ចេញទៅញ៉ាំអាហារនៅក្រៅជាប្រចាំអាហារដែលចំអិនរួចនៅតាមផ្សារឬផ្សារទំនើបអាចជួយសន្សំពេលវេលារបស់អ្នកនៅក្នុងការធ្វើម្ហូបបានប៉ុន្តែនេះគឺជាទម្លាប់មួយដែលធ្វើឲ្យអ្នកចាយលុយខ្ជះខ្ជាយគួរដើរទិញគ្រឿងផ្សំទុករួចធ្វើញ៉ាំខ្លួនឯងនៅផ្ទះក្រៅពីចំណេញលុយហើយអ្នកបានញ៉ាំរបស់ស្រស់ស្រស់ហើយអាហារមានអនាម័យទៀត 5. បញ្ជីធនាគារងាយស្រួលដកប្រាក់ពេកជាមួយនឹងការរីកចម្រើននៃវិស័យធនាគារអនឡាញកាន់តែធ្វើឲ្យមនុស្សងាយស្រួលចាយលុយក្នុងគណនីសន្សំណាថ្មីបើវាមានភាពងាយស្រួលប្រើក៏ដោយតែក៏ងាយអស់លុយដោយមិនដឹងខ្លួនដែរដោយសារតែទោះផ្លេចយកសាច់ប្រាក់ជាប់ខ្លួនក៏អាចគិតលុយតាមរយៈបញ្ជីក្នុងទូរស័ព្ទដៃបានដែរត្រឹមតែប៉ុន្មានជំហានប៉ុណ្ណោះប្រើវិធីដាក់កម្រិតខ្លួនឯងកុំឲ្យទៅប៉ះពាល់នឹងគណនីសន្សំច្រើនពេកក្នុងករណីដែលមិនចាំបាច់ហើយត្រូវរំលឹកខ្លួនឯងជានិច្ចថានេះជាលុយប្រើសម្រាប់ដោះទាល់ក្នុងគ្រាអាសន្នឬដើម្បីគោលដៅធំមួយនៅថ្ងៃអនាគតប៉ុណ្ណោះហាមចាយវិប្រេះផ្ដាចែកក្រុមលេខទៅកាន់មនុស្សជាទីស្រឡាញ់បើអ្នកពេញចិត្តវីដេអូនេះ